Ça va, une fois de plus, messieurs, dames, chers Français, chères Françaises, à la place de la République, pour exprimer notre désarroi face à la politique et sociale, Đã chầm rồi còn đấy. pour exprimer la détresse de nombreux Cambodgiens et Cambodgiennes. Cette année, au mois de juillet 2023, ont été organisées les élections nationales. Le Premier ministre, M. Hun Manet, n'est autre que le fils de M. Hun Sen, qui a été ministre au Cambodge pendant presque 40 ans. Aujourd'hui, pourquoi c'est symbolique? Parce que le 23 octobre 1991, la France et de nombreux pays ont signé des accords de paix. Ces accords de paix stipulaient des élections libres et équitables, la non-violation des territoires cambodgiens, le principe même du respect de la démocratie, donc c'est-à-dire non-violation des droits de l'homme. En ne respectant pas les principes et les articles stipulés dans les accords de paix, M. Hun Sen a gravement violé les accords. C'est pourquoi aujourd'hui c'est symbolique, notre présence ici est symbolique, puisque cela fait 32 ans qu'on piétine les accords de paix. C'est pour cela que nous manifestons aujourd'hui pour être solidaires avec les Cambodgiens et les Cambodgiennes qui sont opprimés au Cambodge et qui ne peuvent pas s'exprimer librement à moins de se faire emprisonner, arrêter, voire violenter. Tout y passe. Les ONG sont très contrôlées et plus libres de leurs mouvements. Les membres de la société civile menacés. De nombreux jeunes ont été emprisonnés également. De nombreux compatriotes ont fui dans les pays voisins tels que la Thaïlande, les Philippines pour y trouver refuge. Ce n'est pas normal de vivre dans un pays où on ne peut pas pouvoir s'exprimer librement. Donc aujourd'hui, on est là, c'est pour veiller au respect des accords de paix de Paris, pour l'état de droit au Cambodge, pour la démocratie au Cambodge, pour libérer nos amis. Voilà, c'est pour ça qu'on est ici. C'est pour que la France écoute le message des Cambodgiens. Liberté au Cambodge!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  Élection libre au Cambodge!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  បន្ទាប់តទៅនេះខ្ញុំបកណាសូមនិមន្តបដិជនយុវជនសូមឡើងនិមន្តឡើងលើវេទិកាដើម្បីមានធរណីកានៅមន្ទីរបាទ Bonjour, comme je vais pas, mình hiện dây tràn thế không ai biết mà có trong châu rùm đang bây sản cho nên là chung này mà bằng trai đang bây chiết không ai mà có nhưng bạn dây trong cà phê đóการชนะมาให้ยิ่งถ้าใกล้ตรอมเปลี่ยนสันติภาพตรอมปารีนี่คือผู้เชี่ยวชาญไม่จองบ้านยังจองบ้านนะยังทูจะกายเชิญนะจมูกมาจากทางเจ้าอันตรายเช่นแบบบ้านสมัยเราใกล้ตรอมเปลี่ยนนั่นพอได้ยังนั่งยังนั่งทางคืออัดจองบ้านเต้ตั้งปีตะโบกมาออกมาพอและคืออัดจองบ้านเต้มาพอจากทำไมในทางคือหรือประเทศใดเกี่ยวจังบ้านโดยที่เวียดนามได้แค่อดจังบ้านนี่คือจังเอาแต่ตัวสกอลแค่ทางปีดมบมาพอจังให้บ้านจะยืนนะสำหรับแต่บ้านสำหรับเราไปพร้อมเพียงนั่นโดยสร้างกิจการเจาะผ่องมาพอกิจเชี่ยมันรุ่ยเรากิจมันรุ่ยเราก็บ้านเจ้าหัตถเลขาตื่นโดยเฉพาะคือมันจังบ้านคือมันเป็นจัดคือมันได้คือเชี่ยมันรุ่ยอันตรายเจตโบเจตหมายนั้นคือจังบ้านมาพอแล้วโยตื่นหายเกเจอโยแต่ก็แต่เกอัดถือตามได้มาพอคืออัดกรุบไปเจ้ากรุบขึ้นมาจะออกมาพอแต่คลำซาสมาได้ไอ้เกอัดถือตามได้มาพอ
មកកន្លែង មានតែលើកដាំមានតែក្នុងសម្ដីហ្នឹងទោះតែសពថ្ងៃហ្នឹងបាទបង មកកាន់ទូរស័ព្ទរបស់អាប់ឡាយ នៅរឿងវិញចឹងបាទបង ឯបាននោះ ដូចជាណាយចាប់ខ្មែរនោះគឺក្រោយមកនឹងដោះឆ្នោតខ្លែងខ្លា តែ យ ឯងនេះ តតគេចោលខ្លាយចាញ់គេអីចឹងដូចនេះវាអត់បានការអីទេអំណាចទៅក្នុងនោះយើងអត់ទទួលស្គាល់ទេបាទបងយើងប្រើប្រាស់អំណាចបានមកពីការប្លន់ទៅបាទបងដូចជាការអត់បានផងមានអំណាចស្របច្បាប់ទេនៅស្ថាប័នជាតិនេះមិនស្របច្បាប់ទេបាទបងមិនមែនកើតចេញពីឆន្ទៈប្រជារាស្ត្រខ្មែរទេពីព្រោះมันមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមកិច្ចព្រមព្រៀងសន្តិភាពប៉ារីសស្របតាមរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងមិនដែលទទួលស្គាល់រដ្ឋាភិបាលអស់នឹងទេបងប្អូនជាពិសេសតាំងពីឆ្នាំ2018មកពីព្រោះវាអត់មានការបោះឆ្នោតត្រឹមត្រូវបងប្អូនដូច្នេះអំណាចនេះគឺបានមកពីប្លន់ទេបងប្អូនហើយយើងហៅយើងនិយាយចេញពេញមាត់តែសេផ្សាយទៅសើអំណាចនឹងកាន់កាប់ដោយពួកចៅ500បងប្អូនតុលាការនោះក៏តុលាការចៅ500ទៅរកយុត្តិធម៌អីបានបងប្អូននីតិបញ្ញត្តិនីតិប្រតិបត្តិអត់មានទេណាបងប្អូនមានតែពាក្យហ្នឹងបងប្អូនអំណាចនៅលើបុគ្គលបុគ្គលម្នាក់បាក់ពួនតិចតួចហ្នឹងបងប្អូនគឺធ្វើអីស្អីចិត្តបងប្អូនហើយនៅមានបរទេសមកច្បុកច្បល់ពេញនឹងផងបងប្អូនអញ្ចឹងគេផ្លេចឹងចុះអត់មានស្អីអត់មានស្អីឥឡូវយើងសង្ឃឹមលើអីសង្ឃឹមសំខាន់ជាងគេអាត្មានិយាយទៀតទៅសេផងថានៅលើប្រជាពលរដ្ឋខ្មែរជារំលឹកក្រោកឡើងរាប់លានអ្នកទៅណាដំណើរគ្នាស្រុះគ្នាដើម្បីទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ដើម្បីឲ្យមានស្ថាប័នជាតិត្រឹមត្រូវស្របច្បាប់កើតចេញពីឆន្ទៈរាស្ត្របាទបងបើអញ្ចឹងអត់ដោះស្រាយបញ្ហាអីទាំងអស់បាទបងទៅទេសោះមានសង្ឃឹមអីថាមានការកែលម្អអីទេបាទបងហ្នឹងបាទបងបើមិនមានរដ្ឋាភិបាលស្របច្បាប់កើតចេញពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌អត់មានដោះស្រាយបញ្ហាអីទេបាទបងច្បាស់ចាស់បាទបងច្បាស់ចាស់ដូចតែទៅបដូរបាទបងដូរឬមិនដូរបាទបងណាបាទបងហ្នឹងអត់មានដោះស្រាយបញ្ហាអីទេបាទបងបើមិនបដូររបបហ្នឹងណាតាមដែលហៅស្អីផងទេអត់បានដែលស្គាល់រដ្ឋាភិបាលអស់នឹងផងបាទបងអត់ទទួលស្គាល់ផងបាទបងហើយដើម្បីឲ្យមានឯកភាពជាតិអីអស់ហ្នឹងបើមិនមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌វាអត់មានឯកភាពជាតិហ្នឹងទេជាតិហ្នឹងមិនមានសាមគ្គីមិនមានការរួបរวมគ្នាមិនមានកម្លាំងទេដើម្បីការពារខ្លួនបាទបងប្រឆាំងនឹងប្រជាមិត្តបាទបងដែលគេចង់យកប្រទេសយើងយកទឹកដីយើងបាទបងធ្វើជាឧបករណ៍របស់គេឥឡូវហ្នឹងពួកគេហៅថាអីពួកមហាមិត្តដៃអេតចាយមកប៉ាត់មកមិនហៅដៃថែតែមហាមិត្តដៃអេតចាយមកបងហ្នឹងមកបងឥឡូវហ្នឹងប្រជាពលរដ្ឋខ្មែរយើងថាបបួលឲ្យគាត់ក្រោកឡើងកុំក្រោកឡើងម្ដង2 3នាក់គេចាប់គេចងគេដាក់គុកមកបងក្រោកឡើងម្ដងច្រើនលានអ្នកតំណាងគ្នាមកបងគ្រប់ទិសទីនឹងបានយកជ័យជំនះអាត្មាថាពួកប្រតិការហ្នឹងវារត់ផាសកញ្ញាំទៅបើក្រោកឡើងរាប់លានអ្នកតំណាងគ្នាមកបងហើយក្រោកឡើងតែ2 3នាក់មានរឿងរាល់ថ្ងៃហ្នឹងមកបងឥឡូវថាម៉េចទៅមានអ្នកខ្លះគេសួរគេថាគេឆ្លើយមកវិញដល់អាត្មាថាអញ្ចឹងទៅសេអញ្ចឹងទៅគេថាវាអត់មានមេមកបងនោះបញ្ហាអត់មេមកបងហើយក្បាលម៉ាស៊ីនមកបងរឿងហ្នឹងត្រូវដោះស្រាយមកបងណាហើយយល់អស់លោកអ្នកនយោបាយសូមមេត្តាគិតគូររឿងហ្នឹងជាពិសេសពីរឿងគេត្រូវការមេណាមកបងធ្វើម៉េចបបួលនាំណាត់ពេលគ្នាដើម្បីងើបឡើងដំណើរគ្នាមកទៅជាមួយគ្នាច្រើនលានអ្នកគ្រប់ទិសទីពេញនគរមកបងដោយសន្តិវិធីមកបងដោយអហិង្សាហើយសម្ដែងឆន្ទៈបណ្ដៃមតិថាចង់បានអីមកបងណាជាបរិបទខ្មែរតែប៉ុណ្ណឹងអញ្ចឹងអាត្មាខ្ញុំកណ្ដាលចាំបាច់និយាយអីវិញច្រើនតិចប៉ុណ្ណឹងបានហើយបងសូមអរគុណបងសូមព្រះអង្គគុំនៅនឹងសិនណាគេសូមអញ្ជើញលោកប្រធានសមាជិកយ៉ាងវិទ្យាអន្តរកាតូឡាំងហើយលោកម៉ែនថាវរិនសូមអញ្ជើញឡើងមកលើ
ต้องมันไม่ใช่ Pardon. ขอบคุณนะเดี๋ยวมีบุญน้องจังทอตกสุดที่มีการในนี้เราไปจิตคนอยู่ในมันไว้หรือเพียนตอนที่กมลใส่ตุนฟิก Alors, mes chers amis, alors comme vous le savez, notre sénateur, M. André Gattolin, est ici parmi nous. Tu es notre sénateur de cœur. J'aimerais qu'on l'applaudisse parce qu'à chaque combat, à chaque manifestation, il est là. Et je crois que M. Gattolin a de nombreuses choses à dire, peut-être aujourd'hui. Toujours. Donc on va lui laisser la parole. Mais s'il vous plaît, un tonnerre d'applaudissements. Bonjour à toutes et à tous. Je suis toujours content d'être avec vous parce que je crois que les liens entre le Cambodge, votre magnifique pays, et la France sont, ou en tous les cas doivent être indéfectibles, ne doivent pas se discuter, même si parfois le cynisme des diplomates et des responsables politiques français ne sont pas au rendez-vous. Alors, on s'était vu, il y avait eu plusieurs manifestations, on avait fait un colloque, une rencontre au Sénat, là en juillet, avant les élections indignes qui se sont produites, qui ont répété comme un disque rayé par rapport au parti de la bougie, la même interdiction que celle qui avait frappé 6 ans plus tôt le parti du sauvetage national. Alors je voudrais dire aujourd'hui, une manette est aux manettes. Ok. Mais j'ai l'impression que c'est une voiture sans conducteur. Vous savez, ces voitures qui roulent toutes seules. Alors il n'y a pas une intelligence artificielle, il n'y a même pas du tout d'intelligence dans cette voiture. Il y a papa qui est derrière, qui continue à tenir le volant. Il y a des responsables chinois qui tiennent notre parti. Et puis, il y a des responsables vietnamiens qui essayent aussi de tourner le volant dans une autre situation. Ce qui est terrible, c'est que cette voiture, ce n'est pas une voiture, ce n'est pas la propriété de la famille Han, de Hun Sen ou de Han Manet ou de quelques généraux, c'est votre pays. Et ce qui est en jeu aujourd'hui, c'est bien sûr la démocratie, mais c'est la souveraineté de ce pays. Il y a 3 jours, Han Manet, je crois, s'est rendu au Vietnam, a rencontré les responsables vietnamiens pour expliquer tout le bien et tout l'apport des fameuses routes de la soie, ou plutôt l'initiative des routes et de la ceinture. La ceinture, on la sert surtout au peuple cambodgien. Il s'est fait le VRP, comme il est en train de vendre, par appartement, complètement ce pays. Le pays n'a plus sa souveraineté. Les accords de Paris de 1991 posaient l'indépendance, l'absence de troupes étrangères dans le pays. Ce qui se passe à Réam, ce qui se passe à côté de Sihanoukville, c'est plus simplement un port commercial, un débouché pour la Chine, c'est aussi un port militaire et stratégique qui est en train de se construire en faveur et uniquement en faveur de la Chine. Donc je crois qu'aujourd'hui, il faut le dire, très récemment, il y a un groupe de chercheurs internationaux qui font un index de l'influence chinoise dans le monde. Le Cambodge arrive au 2e rang, après le Pakistan, des pays qui, dans tous les domaines, subit le plus l'influence médiatique, économique, technologique, politique, répressive de la Chine. On est en train d'essayer d'effacer un pays de la carte. C'est votre pays. C'est notre pays ami historique. Et je crois qu'aujourd'hui, il faut se battre pour la démocratie, pour des élections libres, pour le retour à un multipartisme équitable et juste, mais il faut se battre d'abord pour que le Cambodge reste le Cambodge, ne soit pas vendu en appartement, ne soit pas cette voiture folle qui va vers le précipice dans le golfe de Thaïlande avec l'arrivée et la présence partout d'une puissance étrangère. Je serai encore avec vous dans ce combat, même si c'est un combat long et difficile, mais je suis fier, je suis heureux de voir que le peuple cambodgien est à la hauteur et qu'il mérite la démocratie,
démocratie pour le Cambodge. តទៅនេះខ្ញុំបានចូលមកជ័យលោកប្រធានមេត្តាមានប្រសាសន៍ សូមថ្លែងគុំប្រសងសូមជម្រាបសួរបងប្អូនជាទីគោរពវត្តមានយើងម្នាក់ដែលមកបង្ហាញមុខនៅទីនេះហើយសូមសម្ដែងការគោរពឲ្យកោតសរសើរចំពោះអ្នកដែលអញ្ជើញមកពីឆ្ងាយមានមកពីស្វីសមានមកពីបែលជីកមានមកពីអាល្លឺម៉ង់ហើយបងប្អូនដែលធ្វើដំណើរមកពីខេត្តឆ្ងាយមួយថ្ងៃវត្តនីធ្វើដំណើរហើយទីនេះត្រឡប់ទៅវិញបងប្អូនបានបង្ហាញការលះបង់ភាពស្មោះត្រង់ចំពោះប្រទេសជាតិគួរឲ្យគោរពចឹងហើយបានវត្តមានរបស់យើងម្នាក់នៅពេលនេះសម្លេងរបស់យើងម្នាក់ដែលយើងបញ្ចេញគឺមានសារៈសំខាន់ជាទីបំផុតដោយសារប្រជារាស្ត្រខ្មែរនៅលើទឹកដីប្រទេសកម្ពុជាអត់មានសេរីភាពសម្ដែងមតិត្រូវគេគំរាមកំហែងលួចសម្លាប់ចាប់ដាក់គុកដូច្នេះគ្នាមិនអាចនិយាយស្ដីអីបានទេទួលនីតិរបស់យើងខ្មែរដែលរស់នៅឯនាយសមុទ្រដែលមានសេរីភាពសម្ដែងមតិយើងត្រូវតែបញ្ចេញសម្លេងរបស់យើងក្នុងនាមប្រជាពលរដ្ឋខ្មែរទាំងមូលហើយសម្លេងយើងតែយើងត្រូវតែបញ្ចេញបញ្ជាក់ឲ្យកាន់តែច្បាស់ឡើងគឺយើងនៅតែទាមទារសេរីភាពលទ្ធិប្រជាធិបតេយ្យនិងឯករាជ្យភាពចំពោះប្រទេសកម្ពុជាយើងអត់លះបង់ការតស៊ូរបស់យើងទេយើងនៅតែស្មោះត្រង់ជាមួយជាតិស្មោះត្រង់ជាមួយប្រជារាស្ត្រខ្មែរគេអាចមកសម្លុតយើងទេគ្មាននរណាមកទិញយើងបានទេដូច្នេះយើងអត់ខ្លាចយើងអត់លក់ខ្លួនអត់លក់សម្បញ្ញៈឧត្តមកតេរបស់យើងនៅតែស្មោះត្រង់ជាមួយប្រទេសជាតិជានិច្ចសូមបងប្អូនជនរួមជាតិដែលរស់នៅលើទឹកដីប្រទេសកម្ពុជាកុំអស់សង្ឃឹមឲ្យសោះនៅទីណាមានជនជាតិខ្មែរនៅទីនោះគឺមានព្រលឹងខ្មែររស់រវើកយើងនឹងតស៊ូជានិច្ចដើម្បីឲ្យកម្ពុជារួចផុតពីអំណាចផ្ដាច់ការសព្វថ្ងៃអំណាចកញ្ចាស់បរទេសអំណាចបំផ្លិចបំផ្លាញជាតិយើងត្រូវតែតស៊ូដើម្បីសង្គ្រោះជាតិយើងឲ្យទាល់តែបានជ័យយោកម្ពុជាអមតៈណាចង់និយាយទៀតដោយពេលវេលាបានមកដល់ហើយយើងនឹងធ្វើដំណើរទៅ Place de la Bastille ដូច្នេះសូមបងប្អូនព្រះសង្ឃមេត្តាគុណនិមន្តជាមួយយើងនឹងប្រគល់មេក្រូជូនទៅបដិជគុណដើម្បីបន្តកម្មវិធីនេះតទៀតព្រោះថាកន្លែងនេះយើងនៅតែប៉ុណ្្នឹងទេហើយយើងដើរទៅនោះទៀតបាទសូមជួយទាំងអស់គ្នាចាំតកនោះទៅបងនេះពណ៌នឹងពឹងអាជីបិទឆាត់ទេមូវានេះខ្សែអ្នកណានាំមុខបាទអ្នកណានាំមុខទៅជ្រក់ណានេះឡើងហើយមកស៊ីបងអែធុញបងហើយចាំតាមថែเลยយកអេបចំហ្មងស្រេហើយបងប្អូនទាំងអស់សូមនៅក្រៅយ៉ាងណាណាសូមនៅក្រៅបណ្ដាបងប្អូននៅសូមនៅក្រៅបណ្ដាខាងក្រោយបាទយើងអាចរៀបចូលគ្នាដើម្បីយើងចេញដំណើរឥឡូវនេះបាទត្រង់ទេបងសូមជម្រាបជួបគ្នាហើយយើងនឹងដើរសេបងចូលត្រៃបណ្ដាយើងដើម្បីយើងឲ្យចេញដំណើរសូមជួយទៅធ្វើÀ ma droite, s'il vous plaît, on se rassemble.
ខាងក្រោយបដារបស់យើងបាទបដា បងសូមអញ្ជើញចូលខាងក្រោយបដារបស់យើងបាទដើម្បីហែក្បួនគឺកន្លងមកអញ្ចឹងបាទសូមអភ័យទោសបាទសូមចូលក្រោយខាងបដាក្រោយបដា យើងចេញមកទៅហើយសូមជួយយើងសូមជួយស្រែកពីពួកអស់គ្នាទៅជួយស្រែកថាហើយយើងទៅកម្ពុជាបងប្អូនតែតាមស្គាល់យ៉ាងម៉េចខាងខ្លះហើយបារាំងគេបានដឹងថាអ្វីដែលជាការទៀមទារបស់យើងការទៀមទារបស់យើងដូចជាទឹកមនុស្សនៅក្នុងប្រទេសកម្ពុជាដោយក្នុងកម្ពុជាដែលជាការទៀមទារបស់យើងឡាយឲ្យលោកគ្រូមួយផងខ្ញុំកាន់អានេះផងកាមេរ៉ាឡាយលោកទៀតចាំបងណាប់តិចក៏កាន់បដាហែទេយើងចេញដំណើរបងប្អូនតែយើងចេញដំណើរតំចេញชอบการไล่มาที่ล่างเหลือการไหนnữa tối cóการban ok ban rồi khi lại live Facebook kia zoom đây rồi con một cái hốt này kìa một trong hốt này khi lại like Facebook kia ai mình luôn kia Demokrasi Oktober. Demokrasi Oktober.
សូមគោរពនិងអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសស្តីពីកម្ពុជា សូមគោរពនិងអនុវត្តកិច្ចព្រមព្រៀងក្រុងប៉ារីសស្តីពីកម្ពុជាគោរពសិទ្ធិប្រជាធិបតេយ្យនៅកម្ពុជា à la maison, hein. Je suis pas mal heureuse. Liberté au Cambodge. Liberté au Cambodge. Justice au Cambodge. Justice au Cambodge. Justice au Cambodge. Au Cambodge. Justice au Cambodge. Justice au Cambodge. Démocratie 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 au Cambodge. Aujourd'hui, c'est le 23e anniversaire des accords de paix de Paris. Nous sommes là aujourd'hui nombreux pour réclamer l'application des accords de paix de Paris. Donc ça fait 32 ans que le Cambodge signé avec les accords de paix à Paris, mais maintenant le Cambodge n'a pas respecté les accords de paix de Paris. Le père était au pouvoir depuis 32 ans. Maintenant, c'est le fils qui était au pouvoir. Donc nous sommes là pour réclamer l'application des accords de paix de Paris au Cambodge. Liberté au Cambodge. Liberté au Cambodge. Liberté
Sao cái vai? Est-ce qu'il y a la démocratie au Cambodge? Non! Oui ou non? Est-ce que la démocratie existe au Cambodge? Oui ou non? Non! Liberté au Cambodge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 ! Démocratie au Cambodge! Démocratie au Cambodge! Droits de l'homme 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 au Cambodge! Nous marchons vers la place de la Bastille, qui est une place symbolique pour les droits de l'homme. Aujourd'hui, le Cambodge vit sous pression et oppression par le gouvernement mis en place. Monsieur Rodmanet, comme l'a dit Monsieur Gatola, sénateur de Hauts-de-Seine, Rodmanet est au Mali. Ce n'est pas normal. Donc c'est pour cela que nous manifestons pour dénoncer ces actes d'injustice. Mes chers amis, vous pouvez venir nous rejoindre, marcher avec nous pour la liberté et la démocratie au Cambodge. L'Asie, nous avons besoin de soutien de la part des Français, de M. Emmanuel Macron. Ok. On va marcher doucement, tranquillement, mais sûrement. Allez, Juisek, allez, c'est du fond, on vous entend pas. Démocratie au Cambodge! Démocratie au Cambodge! Démocratie au
Cambodge. Justice au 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 Cambodge. Liberté au Cambodge. Liberté au Cambodge. Alors, est-ce que vous êtes content de marcher? Pardon, j'ai pas entendu. Est-ce que vous êtes content de marcher? Oui. C'est pour qui qu'on s'est levé ce matin? C'est pour le Cambodge? C'est pour qui? C'est pour qui? Il n'y a pas beaucoup de Cambodgiens là. C'est pour qui? Allez, le Cambodge! Vive le Cambodge! Oui, le Cambodge. Liberté au Cambodge! Liberté au Cambodge. Liberté au Cambodge! Liberté au Cambodge. Justice au Cambodge! Justice au Cambodge. Justice au Cambodge! Justice au Cambodge. Down and down! Down and down! No, no, no! No, no! Oh, my mama! Sông cơ lốc! Nâng ăn vót cách lòng viên tí krong Paris! Đây ở phía Campuchia! Sông cơ lốc! Là thiប្រជាធិបតេយ្យ នៅកម្ពុជាសូមគោរពសិទ្ធិមនុស្សនៅកម្ពុជាវត្តលោកអូកាមេវត្តLiberté au Cambodge! Liberté au Cambodge! Liberté au Cambodge! Élection libre au Cambodge! Élection libre au Cambodge! Élection libre au Cambodge! Démocrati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 e au Cambodge! Droits de l'homme au Cambodge! Droits de l'homme au Cambodge! Droits de l'homme au Cambodge! Liberté au Cambodge! Liberté au Cambodge! Liberté au Cambodge! Droits de l'homme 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 au Cambodge! Justice au Cambodge! Justice au Cambodge! Justice pour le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  Cambodge! Élection libre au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  Cambodge! Démocratie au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  Cambodge! Droits de l'homme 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 pour le Cambodge! Liberté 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 pour le Cambodge! Démocratie au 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 Cambodge! Justice pour le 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 Cambodge! Droits de l'homme au Cambodge! Droits de l'homme au Cambodge! Droits de l'homme
Demokrasi au Cambodge. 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 Démocratie au Cambodge. Liberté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  au Cambodge. Élection libre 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 au Cambodge. បងប្អូនកម្ពុជាដែលនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមនិយាយជាភាសាខ្មែរដើម្បីឲ្យបងប្អូននៅក្នុងប្រទេសកម្ពុជានិងជំនាញជម្រាបបានដឹងថាថ្ងៃនេះជាថ្ងៃទី21ប្រទេសជាតិឆ្នាំទី32នៃសន្ធិសញ្ញាទីក្រុងប៉ារីសអស់រយៈពេល32ឆ្នាំហើយដែលប្រទេសកម្ពុជាយើងបានចុះហត្ថលេខាហើយដោយសារតែសន្ធិសញ្ញាទីក្រុងប៉ារីសនេះហើយដែលធ្វើឲ្យប្រទេសកម្ពុជាយើងបានចប់សង្គ្រាមមហោឈានហើយមានការប្រឡាយពិសាបន្ទាប់ពីហត្ថលេខានេះធ្វើឲ្យប្រទេសកម្ពុជាយើងមានបាននៅសេរីភាពលទ្ធិប្រជាធិបតេយ្យហើយនឹងឯករាជ្យភាពផងដែរប៉ុន្តែអស់រយៈពេល32ឆ្នាំរបស់ដឹកនាំដោយរដ្ឋាភិបាលនេះបានបំផ្លាញនៅសន្ធិសញ្ញាទីក្រុងប៉ារីសធ្វើឲ្យប្រទេសកម្ពុជាយើងវិលចូលទៅក្នុងរបបឯកបកជាតិបៃតងទៀតនៅថ្ងៃទី21ខែតុលាប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតខ្លាំងៗមួយដែលមិនមានគណៈបកប្រឆាំងចូលរួមទាំងនេះធ្វើឲ្យប្រឆាំងហើយបំផ្លាញនៅសន្ធិសញ្ញាទីក្រុងប៉ារីសដូច្នេះហើយរបបដែលកើតចេញអំពីការបោះឆ្នោតខ្លាំងៗនេះគឺប្រជាពលរដ្ឋកម្ពុជាយើងមិនទទួលយកជាដាច់ខាតនៅក្នុងករណីនេះយើងទាមទារឲ្យសហគមន៍អន្តរជាតិហើយនិងប្រទេសម្ចាស់អន្តរជាតិសូមទទួលយករបបដែលកើតចេញពីការបោះឆ្នោតខ្លាំងៗគឺលោកហ៊ុនម៉ាណែតដែលជាកូនរបស់លោកហ៊ុនសែនបានបន្តដឹកនាំប្រទេសកម្ពុជាបន្តពីអតីតហើយត្រូវបានដោយរបបកូរ៉េខាងជើងគឺរបបកូរ៉េពីមកគីមយូអ៊ុនបន្តមកគីមយូអ៊ីលបន្តមកគីមយូអ៊ុននៅក្នុងប្រទេសកម្ពុជាយើងក៏ដូចគ្នាដែររបបបន្តពីលោកហ៊ុនសែនមកពីលោកហ៊ុនម៉ាណែតបានដឹកនាំប្រទេសបន្តទៅទៀតដូច្នេះយើងជាប្រជាពលរដ្ឋខ្មែរយើងអាចទទួលយកបានជាដាច់ខាតយើងទាមទារឲ្យប្រទេសម្ចាស់ហត្ថលេខីសារសន្ធិសញ្ញាទីក្រុងប៉ារីសឡើងវិញអនុវត្តសញ្ញាទីក្រុងប៉ារីសឲ្យបានគ្រប់ទៅទាមទារឲ្យប្រទេសម្ចាស់ហត្ថលេខីដាក់កម្មកម្មទៅលើរបបដែលមិនគោរពសិទ្ធិមនុស្សរបបដែលស្ទាក់ពីសន្ធិសញ្ញាទីក្រុងប៉ារីសដោយរឹតបន្តឹងទៅថាការដោយបង្កក់ទ្រព្យសម្បត្តិដែលបានអំពីការលួចប្លន់ដែលទ្រព្យសម្បត្តិនៃប្រទេសកម្ពុជាយើងនេះហើយជាការទាមទាររបស់ខ្មែរយើងដែលកំពុងតែធ្វើដំណើរបាតកម្មនៅក្នុងថ្ងៃនេះគឺថ្ងៃទី21ខែតុលានេះបាទដើរអញ្ចឹងយកកម្ពុជាជួយយកកម្ពុជាមកតាយកកម្ពុជា ជួយយកកម្ពុជាមកតាកម្ពុជាអមតៈ What the love of Cambodge ឥឡូវបងប្អូនជួយស្រែកតាមក្រោយខ្ញុំDemokrasi au Cambodge Demokrasi au Cambodge
យើងសូមបញ្ជាក់ថាយើងអត់ត្រូវការទេយុវជនបន្តពេកយើងត្រូវការយុវជនបន្តវេនដូច្នេះបងប្អូនខ្មែរដែលនៅក្នុងប្រទេសកម្ពុជាគួរតែយល់ថាតើពាក្យយ៉ាងម៉េចទៅដែលហៅថាយុវជនបន្តពេកនិងយុវជនបន្តវេនពេញនៅសេចក្ដីទៅរហូតហើយមានខ្មែរផង Liberté au Cambodge! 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 Élection libre au Cambodge! Élection libre au Cambodge. Justice pour le Cambodge! Justice pour le Cambodge. សូមគោរពនិងអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីកម្ពុជា Respectez les accords de paix! គោរពប្រជាធិបតេយ្យនៅកម្ពុជា Respectez la liberté au Cambodge! គោរពសិទ្ធិមនុស្សនៅកម្ពុជា Cambodge! យុត្តិធម៌ដើម្បីកម្ពុជា Justice pour le Cambodge! Justice pour le Cambodge! សេរីភាពដើម្បីកម្ពុជា Liberté pour le Cambodge! បោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជា យើងមិនទៅទៀតដល់កន្លែងទុកហើយយើងចាប់ដើមដៃរបស់រដ្ឋាភិបាលបន្តទៅទៀតដូច្នេះយើងនាំគ្នាដើរបន្តិចម្ដងតិចទៀតដល់ហើយតិចដល់កន្លែងឡើយវិញចា Justice pour le Cambodge! Justice pour le Cambodge. Liberté au Cambodge! Liberté au Cambodge. Élection libre au Cambodge! Élection libre au Cambodge. ឥឡូវបើយើងបន្តកម្មវិធីយើងទៅទៀតបង Democracy au Cambodge. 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 Droit de l'homme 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 au Cambodge! Droit de l'homme au Cambodge. Droit de l'homme au Cambodge! Liberté pour le Cambodge. Liberté pour le Cambodge! Liberté pour le Cambodge. Liberté pour le Cambodge! Liberté pour le Cambodge. Liberté pour le Cambodge! Démocratie au Cambodge. Démocratie au Cambodge! Démocratie au Cambodge. Démocratie au Cambodge. Démocratie au Cambodge! Élection libre au Cambodge. Élection libre au Cambodge. Élection libre au Cambodge! Élection libre au Cambodge. Élection libre au Cambodge! Droit de l'homme au Cambodge. Droit de l'homme au Cambodge! Droit de l'homme au Cambodge. Droit de l'homme au Cambodge! Droit de l'homme au Cambodge. Droit de l'homme au Cambodge! Liberté au Cambodge. Liberté au Cambodge! Liberté au Cambodge. Liberté au Cambodge! Liberté au Cambodge. Liberté au Cambodge! Élection libre au Cambodge. Élection libre au Cambodge! Élection libre au Cambodge. Élection libre au Cambodge! Justice pour le Cambodge. Justice pour le Cambodge!
Justice pour le Cambodge. Justice pour le Cambodge. Droit de l'homme au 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 Cambodge. Démocratie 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 au Cambodge. Justice pour le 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 Cambodge. Élection libre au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  Cambodge. Liberté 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 au Cambodge. Démocratie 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 au Cambodge. Droit de l'homme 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 au Cambodge. Liberté au Cambodge. Liberté au Cambodge. Liberté pour le Cambodge. Justice au Cambodge. Justice pour le Cambodge. Justice pour le Cambodge. Justice pour le Cambodge. Démocratie au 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 Cambodge. Élection libre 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 au Cambodge. Droit de l'homme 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 au Cambodge. Liberté pour le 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 Cambodge. Démocratie au Cambodge. Démocratie au Cambodge. Démocratie au Cambodge. Droit de l'homme au Cambodge. Droit de l'homme au Cambodge. Justice pour le Cambodge. Justice pour le Cambodge. Justice pour le Cambodge. Liberté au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  Cambodge. Élection libre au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  Cambodge. Respecter les accords de paix à Paris. Respectez les accords de paix de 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 Paris. Démocratie au Cambodge. Démocratie au Cambodge. Droit de l'homme au Cambodge. Droit de l'homme au Cambodge. Justice pour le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  Cambodge. Liberté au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  Cambodge. Élection libre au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  Cambodge. Droit de l'homme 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 au Cambodge. Justice pour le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  Cambodge. Liberté au Cambodge. Liberté au Cambodge.
Liberté au Cambodge. Liberté au Cambodge. Élection libre au Cambodge. Élection libre au Cambodge. Élection libre au Cambodge. Démocratie au Cambodge. Démocratie au Cambodge. Justice pour le Cambodge. Démocratie au Cambodge. Liberté pour le Cambodge. Chết đau hai giờ chết đau hai. Hôn mà nát, to lên mày. Hôn mà nát, to lên mày. Justice pour le Cambodge. Justice au Cambodge. Justice pour le Cambodge. Justice pour le Cambodge. Élection libre au Cambodge. Élection libre au Cambodge. Élection libre au Cambodge. Démocrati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 e au Cambodge. Élection libre au Cambodge. Élection libre au Cambodge. Justice pour le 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 Cambodge. ចាប់អត់ថ្មមិនមីក្រូឬក៏មនុស្សអត់ថ្មស្រែកឲ្យបែកពួកកទៅ Đô mình đô. Đô mình đô. Đô mình đô. Đô đô hô mùi điện mà bà. Chơi vô bà chia bà khmai. Sông cơ rập nâng yêu nó bốt. Kết pro priêu thị trường Paris. Sài thị Campuchia. Sông cơ rập Proche thập tay nơi Campuchia. Sông cơ rập sức nụ nơi Campuchia. Yốt thua đã bay Campuchia. Serai phiếp đã bay Campuchia. Đào chân ác, đào serai, râm trừ, nâng yốt thua nơi Campuchia. Một tay tiênยืนดำกูดาวแต่นึงត្រូវបញ្ចប់ស្ថាបត្យកម្មនេះដូច្នេះសូមបងប្អូនជួយស្រែក cònបញ្ចប់ទេយើងនៅបន្តសម្រាប់ថាទៀតបាទcònបញ្ចប់ទេលុះត្រាដល់ម៉ោង5ល្ងាចបញ្ចប់ឥឡូវនេះយើងគិតតែនឹងម៉ោង3ទេហ្នឹងហើយនៅ2ម៉ោង Justice pour le Cambodge. Justice pour le Cambodge. Liberté au Cambodge.យើងចូលបែបនោះនោះ
យើងមកដល់ទីតាំងដែលយើងជួយហើយយើងនឹងបន្តកម្មវិធីរបស់យើងតទៅទៀតបន្ទាប់តទៅនេះដើម្បីកុំឲ្យខាត់ពេលខ្ញុំកណាសូមនិមន្តឯកជនលុនសវត្តដែលនិមន្តមកពីស្វីសសូមនិមន្តឡើងលើវេទិកាគេប្រឯកជនលុនសវត្តបងប្អូនមកឈោក៏មកឈោបាំងពុកកណាបាទយើងមកខាងទៀនក៏មកឈោបាំងពុកកណាដើម្បីឲ្យគេឃើញថាបើការទៀមទារបស់យើងការចំពោះរបស់យើងគឺដើម្បីតែបងប្អូនមកឈោទៀនមកបងអូសាទរខួប32ឆ្នាំការធ្វើបុណ្យបាតកម្មរំលឹកខួបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស$23ជាយោមានសន្តិភាពមានសិទ្ធិសេរីភាពមានយុត្តិធម៌សង្គមទើបមានការគោរពកិច្ចព្រមព្រៀងសន្តិភាពជាយោលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាត្រូវតែមានពិតប្រាកដជាយោខួប32ឆ្នាំកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពួកយើងទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋខ្មែរក្នុងនាមជាអ្នកដែលស្រឡាញ់នៅសុខសន្តិភាពសិទ្ធិសេរីភាពយុត្តិធម៌សង្គមនិងរបបប្រជាធិបតេយ្យសេរីពិតប្រាកដដូច្នេះអ្វីដែលយើងមកជួបជុំគ្នានាទីក្រុងប៉ារីសប្រទេសបារាំងនាថ្ងៃ21នៅខែតុលាឆ្នាំ2023នាថ្ងៃនេះគឺយើងមកជួបជុំគ្នាដើម្បីរំលឹកដល់តែ focus les gens voient le banc de route si on reste devant onលឿននៅសិទ្ធិសេរីភាពលឿននៅរបបប្រជាធិបតេយ្យសេរីពហុបកលឿននៅការបញ្ចប់សង្គ្រាមបង្ហូរឈាមនៅក្នុងប្រទេសកម្ពុជាគឺលឿននៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ដូច្នេះអ្វីដែលអន្តរជាតិអ្វីដែលម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានជួយប្រទេសកម្ពុជាដែលមានអង្គការសហប្រជាជាតិផងដែរយើងឃើញថារហូតមកដល់ពេលនេះគឺកិច្ចព្រមព្រៀងនេះគឺមានអាយុកាល32ឆ្នាំហើយយើងបើគិតពីអាយុកាល32ឆ្នាំនេះការនិយាយពីមនុស្សវិញគឺគេហៅថាមនុស្សពេញកម្លាំងមនុស្សពេញវ័យប៉ុន្តែបើយើងនិយាយពីសិទ្ធិសេរីប្រជាធិបតេយ្យសន្តិភាពនៅប្រទេសកម្ពុជាតើពេញវ័យតើពេញកម្លាំងតើមានសន្តិភាពមានសិទ្ធិសេរីភាពមានប្រជាធិបតេយ្យពិតប្រាកដដែរឬទេយ៉ាងមានន័យថាប្រជាធិបតេយ្យកូនខ្មែរប្រជាធិបតេយ្យមិនក្រឹបទឹកសន្តិភាពមិនក្រឹបទឹកនោះទេទោះបីជាយើងរមែង32ឆ្នាំហើយក៏ដោយក៏ប៉ុន្តែយើងមិនទាន់ទទួលបាននៅពន្លឺសន្តិភាពពិតប្រាកដនោះទេតើពិតមែនទេតើយើងទាំងអស់គ្នាត្រូវការសន្តិភាពពិតប្រាកដឬសន្តិភាពคล้ายតើយើងទាំងអស់គ្នាត្រូវការសិទ្ធិសេរីភាពយុត្តិធម៌សង្គមពិតប្រាក
ចង់ឲ្យមានការគោរពនៅកិច្ចប្រព្រឹត្តសន្តិភាពពិតប្រាកដឬកិច្ចប្រព្រឹត្តសន្តិភាពខ្លាំងៗដូច្នេះមានន័យថាកិច្ចប្រព្រឹត្តសន្តិភាពប្រចាំឆ្នាំ1991គឺជាកិច្ចប្រព្រឹត្តពិតប្រាកដដែលមានអង្គការសហប្រជាជាតិមានប្រទេសហត្ថលេខីទាំង18គេបានជួយប្រទេសកម្ពុជាក៏ប៉ុន្តែអ្វីដែលយើងទាំងអស់គ្នាឆ្លងកាត់32ឆ្នាំមកនេះគឺមានន័យថាប្រទេសកម្ពុជាយើងគោរពកិច្ចព្រមព្រៀងសន្តិភាពខ្លាំងៗពិតមែនទេដូច្នេះហើយទៅមានការឆ្លងខ្លាំងៗពិតមែនទេដូច្នេះហើយទៅមានការរំលាយមិនត្រឹមតែរំលោភទេគឺសម្លាប់ថែមទៀតចាំគួរឲ្យឈឺចាប់ទេចាំ32ឆ្នាំនេះគឺគេរំលោភហើយរំលោភទៀតហើយមិនត្រឹមតែរំលោភទេគឺសម្លាប់នៅលទ្ធិប្រជាធិបតេយ្យសម្លាប់នៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស$20,000ដូច្នេះតើយើងទាំងអស់គ្នាត្រូវការអ្វីតើយើងត្រូវការសន្តិភាពពិតប្រាកដដែរឬទេដូច្នេះយើងមិនត្រូវការអូគុណសន្តិភាពខ្លាំងៗនោះទេគឺយើងត្រូវការសន្តិភាពពិតប្រាកដដើម្បីមានសន្តិភាពពិតប្រាកដគឺត្រូវតែមានការគោរពសិទ្ធិមនុស្សពិតប្រាកដពិតមែនទេដើម្បីឲ្យមានសន្តិភាពពិតប្រាកដត្រូវតែមានប្រជាធិបតេយ្យសេរីពិតប្រាកដតើពិតមែនទេដូច្នេះត្រូវបញ្ឈប់ការរំលោភសិទ្ធិមនុស្សបញ្ឈប់ការរំលោភសិទ្ធិពលរដ្ឋសិទ្ធិនយោបាយសិទ្ធិសេរីភាពផ្សេងៗនៅក្នុងប្រទេសBonjour. Bon après-midi à tous. Et vous parlez avec vous et pas envers la colonne. Bonjour. Bonjour. Chance. Traduire en français. Donne une chance à la paix. Pourquoi? La réponse est simple. Nous étions gouvernés depuis 38 ans par la même personne. Par un ancien militaire de Khmer Rouge qui est devenu un homme politique. Un homme politique autocratique et corrompu. Il est resté Nó chẳng là like mà chua chẳng tới là dân cũng sơ nơi cho cả đá của cho anh chị khơi như vậy chua cả đá này thôi Encore une fois, manipulation
utilisé en notre moyen aussi. Il a utilisé le budget de l'État national, utilisé comme un portefeuille privé. Il distribuait l'argent directement et indirectement. Il est distribué à un large éventail d'habitants. Il distribuait pour améliorer la situation économique. Après les élections, il a fait une annonce. Il a annoncé que son fils le remplacerait à la tête du gouvernement. Tout ça, contrairement aux exigences de la Constitution. Et voilà tout à coup une nouvelle situation. Nous sommes confrontés à un nouvel chef de gouvernement. Quelles sont ses premières actions? On a vu 4 principaux gestes. 1. Quand son père avait distribué trop de cadeaux préélectoraux, son fils a augmenté le fardeau des impôts pour la population. 2. Pour convaincre la communauté internationale, il s'est rendu aux Nations Unies à New York. Dans son speech, il a mis l'accent sur le changement climatique comme un principal problème. Pour recevoir une aide financière non remboursable, sachant qu'à l'heure actuelle, c'est le moyen. Le moyen le plus simple d'obtenir de l'argent est 3. Il voyage dans les régions les plus importantes du monde pour se présenter afin de maintenir des alliances ou de créer de nouvelles alliances. Et 4. Il a employé une multitude de nouveaux conseillers, pour la plupart originaires de l'extérieur des frontières. Qu'est-ce que tout cela signifie pour nous? 1. Il a un système autocratique. Mais est-ce que suffisant pour le boycotter? Je pense que la réponse est non. Je pense que la réponse est non. 2. Devons-nous le soutenir? Je pense que la réponse est non. 3. Devons-nous lui donner une chance? Une chance de montrer ce qu'il veut ouvrir un nouveau chapitre. Un nouveau chapitre dans la gouvernance du pays. Ma réponse est oui. Ma réponse est oui. Qu'est-ce que cela signifie concrètement? Je vois 4 domaines principaux. 1. Il doit mettre fin aux arrestations arbitraires, mettre fin au harcèlement judiciaire, mettre fin aux exécutions extrajudiciaires et libérer tous les prisonniers politiques. 2. Il devrait durcir les lois anticorruption et mettre en place un plan d'action anticorruption. 3. Il devrait modifier le système fiscal. Modifier pour qu'il soit
acceptable. 4. Il devrait cesser les projets dévastateurs environnementaux et sociaux, notamment exploitation forestière, notamment des barrages, notamment l'accaparement des terres et encore des réparations. Réparations à ceux qui sont souffert des projets précédents. Au cas où le nouveau Premier ministre agirait dans ces domaines, nous considérerions cela comme un premier pas. Un premier pas dans la mesure où il souhaite ouvrir un nouveau chapitre de gouvernance. N'oublions pas la chanson de John Lennon et Yoko Ono en français, Donne une chance à la paix. Cela signifie pour nous, donnons une chance au Cambodge. Luttons ensemble. Merci.ខ្ញុំសូមគោរពអញ្ជើញលោកហេងគឹមបាទតំណាងឲ្យLa Ligue pour les droits de l'homme pour le Cambodge សូមអញ្ជើញបងចំណាប់អារម្មណ៍សម្រាប់ថ្ងៃសន្ធិសញ្ញាទីក្រុងប៉ារីស2020អញ្ជើញទៅដៃគូបាទសូមអរគុណលោកនួនសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់អង្គសូមគ្រប់លោកស្រីលោកនិងបងប្អូនទាំងអស់ដែលបាននិមន្តនិងអញ្ជើញមកចូលរួមមហាសន្និបាតកម្មយើងនៅថ្ងៃនេះសាបនេតកម្មខ្មែរយើងចាប់ផ្ដើមតាំងពីឆ្នាំ1970រហូតមកដល់សប្តាហ៍នេះធ្វើឲ្យយើងប្រត់ព្រះបែកបាក់គ្នារត់ចោលស្រុកយើងកំព្រាព្រាត់ព្រះម៉ែឪបងប្អូនទឹកភ្នែកយើងហូរនឹងឈឹងក្នុងការនេះហើយដូចខ្មែរយើងចុះដឹងថាយើងខំតស៊ូប្រមូលគ្នាដើម្បីរួបរวมជួយស្រោចស្រពប្រទេសជាតិយើងវិញសន្ធិសញ្ញាទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991ជាសេចក្តីសង្ឃឹមរបស់ខ្មែរគេចង់ឲ្យខ្មែរយើងរស់គេចង់ឲ្យខ្មែរយើងបានសិក្សាឡើងវិញគេចង់ឲ្យខ្មែរយើងមានលទ្ធិប្រជាធិបតេយ្យពហុបកគេចង់ឲ្យសុភមង្គលអចិន្ត្រៃយ៍ត្រឡប់មកប្រជាជនរបស់យើងក៏ប៉ុន្តែសេចក្តីសង្ឃឹមនេះคล้ายទៅជាទឹកភ្នែកតទៅទៀតរហូតដល់សប្តាហ៍ដោយជនបរទេសមានវៀតណាមនិងចិនដោយអ្នកបត់និងប្រទេសជាតិយកប្រយោជន៍ផ្ទាល់ខ្លួនជាធំយកប្រទេសជាតិធ្វើជាទ្រព្យសម្បត្តិខ្លួនឯងកាន់កាប់សម្លាប់បងប្អូនខ្មែរយើងបន្តទៅទៀតយ៉ាងដូចនេះហើយបានជាធ្លាក់ក្នុងករណីកិច្ចនេះខ្មែរយើងសួរថាតើអនាគតយើងទៅយ៉ាងណាប្រសងបងប្អូនសូមក្រឡេកមើលថាតើវៀតណាមគេរៀបចំយ៉ាងណាសម្រាប់លេបស្រុកខ្មែរចាប់តាំងពីគេចូលក្នុងស្រុកមកគេបញ្ចូលប្រជាជនបន្ទាប់ពីប្រជាជនហេតុអីបានគេចង់បញ្ចូលប្រជាជនគេឈប់ចូលលេបយកស្រុកខ្មែរតាមកម្លាំងទ័ពហើយគេយកស្រុកខ្មែរតាមលទ្ធិប្រជាធិបតេយ្យនេះឯងយ៉ាងដូចនេះហើយ
បានជាឃើញខំខ្នះខ្នែងរហូតមកដល់សប្តាហ៍នេះបងប្អូនក៏លេចមើលប្រវត្តិសាស្ត្រនៅក្រៃមេជនជាតិរុស្ស៊ីបានបញ្ចូលទៅជាប្រទេសរុស្ស៊ីវិញដោយសារអ្វីដោយសារតាមលទ្ធិប្រជាធិបតេយ្យនេះឯងយ៉ាងដូចនេះហើយកម្លាំងលទ្ធិប្រជាធិបតេយ្យលបឡែคล้ายបន្លំភ្នែកធ្វើឲ្យទឹកភ្នែកយើងជូតមិនចប់យើងត្រូវភ្ញាក់ឡើងខ្ញុំមិនមែនចេះតែនិយាយទេបងប្អូនមើលសកម្មភាពដែលគេធ្វើរហូតមកដល់សប្តាហ៍គេចាប់បានងាយសូរជាភាគច្រើនហើយយើងបន្តិចទៀតយើងធ្វើបន់ថ្ងៃនេះ$23បងប្អូនចាំពាក្យខ្ញុំជម្រាបថាថ្ងៃណាមួយអាចថាអញ្ញាធរនៅស្រុកខ្មែរគេថាឥឡូវគោរព$23បោះឆ្នាំសេរីពហុបកពេលនោះយើងច្បាស់ជាចប់ពីព្រោះគេរៀបចំហើយការដែលគេធ្វើគឺក្នុងការល្បិចកលមួយដើម្បីយកស្រុកយើងខ្មែរយើងទៅតាមច្បាប់ពេលនោះគ្មាននរណាមកជួយយើងបានទេពេលនេះហើយដែលយើងត្រូវភ្ញាក់ចុងក្រោយនេះសភាកម្ពុជា CLV ដែលវៀតណាមគេរៀបចំជាមួយនឹងខ្មែរលាវយួនដើម្បីអីដើម្បីបញ្ចូលថ្ងៃណាសភាកម្ពុជានេះមានអំណាចខ្ពស់គ្រប់គ្រងទៅលើសភាខ្មែរសភាយួនសភាលាវវាចាប់ហើយនៅពេលដែលគេចូលរួមគ្នាជាប្រទេសតែមួយមិនមែនខ្មែរទៅជាធំទេគឺខ្មែរវាលាយបាត់តែប៉ុណ្្នឹងឯងសូមជម្រាបឲ្យយល់ឲ្យច្បាស់ខ្មែរយើងនៅកំពុងតែសប្បាយមានលុយមានកាក់ទិញដីធ្លីសូមឲ្យនឹកចិត្តពីទឹកភ្នែកជីដូនជីតាយើងខំតស៊ូតាំងពីដើមរហូតដល់សប្តាហ៍នេះទុកគេមកដល់នេះឲ្យយើងទឹកដីខ្មែរយើងបាត់នៃចំនួនយើងនេះយ៉ាងដូចនេះហើយយើងត្រូវតែមានការឈឺចាប់ជួយរួមគ្នាជួយស្រែកដើម្បីស្រោចស្រង់ប្រទេសកម្ពុជាយើងឡើងវិញខ្ញុំនិយាយឲ្យធ្វើបន្តទៅទេគ្រាន់តែជម្រាបថាបងប្អូនយើងសមាគមយើងអស់គ្នាយើងចាក់មានតែយើងចង់រួមគ្នាយ៉ាងដូចនេះខ្ញុំឆ្លៀតឱកាសផ្សាយថាស្អែកនេះនៅម៉ោង2នៅវត្តពោធិវង្សបងប្អូនសមាគមទាំងអស់ចង់មកចូលរួមគ្នាដើម្បីធ្វើពិភាក្សាពីសភាកម្ពុជានេះឯងដើម្បីយើងជួយញ៉ាំដើម្បីផ្ញើទៅអន្តរជាតិផ្ញើទៅអ្នកចុះហត្ថលេខី$23ដើម្បីឲ្យគេយកចិត្តទុកដាក់នឹងយើងមានតែការរួបរวมគ្នានេះទេដែលជាសេចក្តីចុងក្រោយរបស់យើងបើយើងគ្មានរួបរวมទេសូមយកផ្នែកក្រោយសូមអរគុណលោកសុកសង្វាន់មកពីតំបន់ប៉ាកាចាសូមក្រុមជើញលោកសុកសង្វាន់ចាសូមជើញសូមក្រុមជើញប
าก้าจ้ามาปีปากกาขอบคุณจ้าในวันทวายกุ้มกรุ๊ปบองขนาดอันกระทรวงเดินลงประเทศบ่ยมไทยได้มีนเกียรติยศนะบ่าแต่บ้านโลกทีมเตี้ยมาไปใบตุลาเอารูหลังวิ่งโดยเกสำหรับประมาณชนะมาให้กิมได้รำลึกเยอะที่บ่าขอบคุณจ้าสมทบที่รบยกก็มาเจอประการดีจ้าขอบคุณสมจูนสมัยที่เติมมาจะเอาคนจ้างครูเดี๋ยวมาโจรคนไทยยังนั่นครูมาโจรรวมไทยนี่คือจะเก็บประโยชน์ครั้งนะไทยเจียบมันตาแต่เต็มนี้เข้มส้มกรุบมันเจยโลกเอาสวรรค์รัฐมาเจยมาปีมูลูจากมาปีมูลูจ้าส้มกรุบเจยประชังเรียนบางปอนหน้าแดงเจยมาปีมูลูไอ้กำนางเอาไอ้กรมมาปีมูลูทำไมบางประชังมาแตะจ้าส้มกรุบเจยบางปอนเนี่ยมาปีมูลูฮัลโหลសូមថ្វាយបង្គំព្រះមហាថេរគ្រប់ព្រះអង្គសូមគោរពជំរាបសួរលោកប្រធានសំរងស៊ីបងប្អូនរួមជាតិប្រិមិត្តជាទីស្នេហាខ្ញុំអត់មានអីវែងឆ្ងាយទេយើងដឹងទាំងអស់គ្នាថាហេតុអីយើងមកទីនេះថ្ងៃនេះបាទអញ្ចឹងបងប្អូនជ្រាបទាំងអស់គ្នាខ្ញុំគ្រាន់តែចង់រំលឹកថាសូមអរគុណដល់បងប្អូនទាំងអស់ដែលលះបង់នៅពេលវេលាកម្លាំងកាយកម្លាំងចិត្តធនធានហើយធ្វើដំណើរមកចូលរួមតាំងពីប្រទេសអាល្លឺម៉ង់ប្រទេសស្វីសបែលហ្សិកហើយមានទីក្រុងឆ្ងាយយើងធ្វើដំណើរតាំងពីម៉ោង5ព្រឹកតាមរថយន្តក្រុងចេញសហុយខ្លួនឯងហើយដូច្នេះនៅក្រៅអ្វីពីនឹងទៀតគឺយើងដឹងទាំងអស់គ្នាហើយខ្ញុំគ្រាន់តែសូមសង្ឃឹមថាអ្វីដែលយើងខិតខំមកទល់ថ្ងៃនេះនឹងទទួលបានផ្លែផ្កានៅថ្ងៃខាងមុខជាក់ជាមិនខានហើយសូមឲ្យបន្តនៅការតស៊ូរបស់យើងរហូតដល់មាតុភូមិជាទីស្នេហាកម្ពុជាបានរួចរំដោះពីរបបផ្ដាច់ការហើយបានគោរពនិងអនុវត្តពេញលេញនៅសន្ធិសញ្ញាក្រុងប៉ារីសូមអរគុណសូមក្រាបថ្វាយបង្គំលាចាអរគុណច្រើនលោកសួនណារ៉ាត់ចាមេផងជាបន្តទៅទៀតខ្ញុំសូមគោរពអញ្ជើញលោកម៉ែនស្ថាវរិនឡើងមានចំណាប់អារម្មណ៍ចាសូមគោរពអញ្ជើញសូមកាត់ផ្សាយគុំព្រះចនារៈគ្រប់ព្រះអង្គទីសក្ការៈនិងបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពអបអរសាទរខួបទី32កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែរស់រវើកបងប្អូនជនរួមជាតិជាទីគោរពរាប់អានថ្ងៃពុធទី23ដុល្លារឆ្នាំ1991មាន18ប្រទេសរួមនឹងកម្ពុជាហើយមានសមាជិកក្រុមប្រឹក្សាជាន់ខ្ពស់12នាក់បានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក្នុងគោលបំណងធានាអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតឯករាជ្យភាពជាតិកម្ពុជានឹងធានាការបោះឆ្នោតដោយសេរីនិងយុត្តិធម៌កម្ពុជាអព្យាក្រឹតភាពអចិន្ត្រៃយ៍របស់កម្ពុជានឹងត្រូវប្រកាសហើយនឹងចារឹកទុកនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាដែលនឹងត្រូវអនុម័ត
ក្រោយពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌បញ្ចប់រាល់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងអធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរកបាននៃដែនដីអព្យាក្រឹតនិងឯករាជ្យភាពជារបស់ខ្លួនជៀសវាងការប្រើប្រាស់ទឹកដីកម្ពុជាដើម្បីធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យភាពឯករាជ្យភាពបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីរបស់រដ្ឋដទៃទៀតធានាគោរពនិងប្រតិបត្តិតាមច្បាប់សិទ្ធិមនុស្សហើយនិងសេរីភាពជាមូលដ្ឋាននៅកម្ពុជាគ្រប់គ្រងសិទ្ធិប្រជាពលរដ្ឋទាំងអស់នៅកម្ពុជាដើម្បីធ្វើឲ្យសកម្មភាពដែលជំរុញនិងការពារសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានបងប្អូនជនជាតិជាទីគោរពរាប់អាន32ឆ្នាំហើយដែលលោកហ៊ុនសែននិងសមាជិកក្រុមប្រឹក្សាជាន់ខ្ពស់ទាំង12រូបបានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនមែនតែពួកគាត់មិនបានគោរពនិងធ្វើតាមគោលបំណងធានាឲ្យបានជាក់ស្ដែងក្នុងទូនីតិពួកគាត់ជានាយករដ្ឋមន្ត្រីជាអតីតនាយករដ្ឋមន្ត្រីជាថ្នាក់ដឹកនាំជាន់ខ្ពស់ក្នុងរាជ